តបពីបើកការវាយប្រហារយ៉ាងសម្ធប់អស់ពីយុបជွាប់គ្នាលើក្រុងកំពង់ផែយុទ្ធសាសអូដេសាដែលស្ថិតនៅភ ieck ានត្បូងប្រទេសអ៊ុយក្រែនមកកងកម្លាំងយោធារុស្ស៊ីបានដាវាយប្រហារដោយចេតនាលើរចនាសម្ព័ន្ធនៃកិច្ចប្រំពរៀងធនជាតិ ដែលអនុញ្ញាតឲ្យគៀវអាចនាំចិញផលិតផលធុញជាតិទៅពង្រត់កងពិភពលោកបាននេះគឺជាពាក្យចោតប្រកັນរបស់លោកប្រធានាធិបតី Zelensky នៅថ្ងៃពុតិ19កក្ដាដោយលំអិតថាក្លាំងស្តុកគ្រាប់ធុញជាតិសម្រាប់នាំចិញគ្រាប់ធុញជាតិ60,000តោនដែលត្រូវបញ្ជូនចេញការពី60ថ្ងៃមុនប្រូនទាំងស្ពានផ្លូវរបស់កំពង់ផែ Odessa និងកំពង់ផែ Chorn Moscow ត្រូវរោងកាបំផ្លាញសូមបញ្ជាក់ថា Odesa នឹងតំបន់ Odesa មានកំពុងផែ3ដែលស្របតាមកិច្ចព្រមព្រៀងអ៊ុយក្រែនអាចប្រើប្រាស់សម្រាប់នាំចិញ្ចឹមផលិតផលកសិកម្មតាមច្រកសមុទ្រខ្មៅដោយសុវត្ថិភាពបានតែតាមរយៈការវាយប្រហារនេះសន្តិសុខស្បៀងអាហារពិភពលោកកំពុងថិតក្នុងគ្រោះថ្នាក់ជាថ្មីនេះបតាសេចក្តីថ្លែងការណ៍របស់ក្រសួងកសិកម្មអ៊ុយក្រែន ប្រទេសអ៊ុយក្រែនក៏បានគូបញ្ជាក់បញ្ថាំទៀតថានេះគឺជាការវាយប្រហារទ្រង់ទ្រាយធំបំផុតរបស់រុស្ស៊ីមកលើដំបង់ជាការវាយប្រហារដោយប្រើមីស៊ីលបន្តែតដ្រូនអត្តឃាតនិងមីស៊ីលប្រជាង ني វីដែលមូស្គូកំពរោប្រាណាស់ពីមុនមកក្នុងចំនួនសរុបប្រមាណជា60ដុំមូស្គូបានប្រមានការពីថ្ងៃអង្គារទី18កក្កដាអំពីហានិភ័យសន្តិសុខនៅក្នុងសមត្ថក្ដៅក្រោយពីកិច្ចប្រជុំព្រមព្រៀង្នំចែងទុននយោបាយរុស្ស៊ីអ៊ុយក្រែនត្រូវបានបញ្ចប់ការពីយប់ថ្ងៃច័ន្ទ រុស្ស៊ីបានបន្ថែមទាំងចោតអ៊ុយក្រែនថាបានប្រើជ្រក់សម្បត្តិខ្មៅនេះ ជាប្រយោជន៍យោធាទៀតផងសម្រាប់រុយយោធារុស្ស៊ីការវាយប្រហារនៅយុបទី1គឺសំដៅលើទីតាំងយោធាក្បែរក្រុងអូដេសាយុបបន្ទាប់សំដៅលើកំពង់ផែគឺជាការវាយប្រហារបំពេញគ្នាលើមជ្ឈមណ្ឌលឧស្សាហកម្មយោធារាជនសម្ព័ន្ធដឹកជញ្ជូនប្រេងនិងឃ្លាំងស្តុកគ្រាប់រំសេវរបស់យោធាអ៊ុយក្រែនប៉ុន្តែបើតាមរូបភាពបង្ហោះតាមບັນដាញសង្គមវិញគេឃើញអាគិស្ណៈនៅរោងកាបំផ្លាញដោយគ្រាប់មីស៊ីលហើយនៅក្នុងតំបន់អូដេសានេះដ៏ដែរតែនៅខាង ກັບដោយរុស៊ីវិញមជ្ឈមណ្ឌលហាត់យោធាមួយកំពុងរងអគិភ័យដែលជំរុញឲ្យអភិបាលមូលដ្ឋានចំលះប្រជាជនជាង2000នាក់ចេញ